បាទតោះឥឡូវយើងបន្តទៀតចូលដល់លំហាត់ទី6ចំណុចខោរោគទួចែករួមធំបំផុតនៃ PCCD នៃ192 160និងលេខ96បាទអញ្ចឹងរោគទួចែករួមធំបំផុតនៃចំនួនទាំង3នេះណាអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយើងដាក់ចម្លើយមកអញ្ចឹងយើងបំបែកទៅជាផលគ្រងតាបឋមទៀតណាអញ្ចឹង192បាទ192នេះយើងបំបែកមកស្មើនឹងបាទស្មើអញ្ចឹង192នេះស្មើនឹង2បាទ2បាទគុណនឹង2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  1 2 3 4 5 6បាទ6ហើយគុណនឹង3បាទឥឡូវយើងគុណមើលទាំងអស់គ្នាណា2 2ដង4 4 2ដង8 8 2ដង16 16 2ដង32 32 2ដង64 64 3ដងបាទ64 3ដងគឺ192ណា192អញ្ចឹងស្មើ192ត្រឹមត្រូវអញ្ចឹងកន្លែងនេះឬក៏យើងអាចសរសេរថាស្មើនឹង2ស្វ័យគុណបាទចាំសរសេរស្វ័យគុណតតែទម្លាក់របស់នេះមកវិញបាទអញ្ចឹងស្មើនឹង2ស្វ័យគុណ6 2ស្វ័យគុណ6ហើយគុណនឹង3បាទគុណនឹង3នេះណា3នេះ3នេះបាទមួយទៀតបាទមួយទៀតគឺ160ស្មើនឹង160ស្មើនឹងបាទគឺស្មើនឹង2បាទ2ទៀតហើយ2គុណនឹង2គុណនឹងបាទ2បាទគុណនឹង2គុណនឹង2គុណនឹង5បាទគុណនឹង5បាទឥឡូវយើងគុណមើលទាំងអស់គ្នាម្ដងទៀត2 2ដង2 2ដង4 4 2ដង8 8 2ដង16 16 2ដង32 32 5ដងបាទអញ្ចឹង32 5ដងអូខេ32 5ដងគឺ160ណាបាទបាទ32 5ដងគឺ160ត្រឹមត្រូវបាទអញ្ចឹងយើងអាចសរសេរដាក់ថាស្មើ2ស្វ័យគុណ5គុណនឹង បាទគុណនឹង2គុណ5គុណនឹងលេខ5បាទ5ចុងក្រោយគុណនឹង5នេះណាអូខេបាទមួយទៀតអញ្ចឹងមួយទៀតគឺលេខ96បាទ96តូចជាងមុនបន្តិចបាទស្មើ96នេះគឺស្មើនឹង2បាទ2គុណនឹង2គុណនឹងបាទ2គុណនឹង2គុណ2ទៀតហើយគុណនឹង2ទៀតគុណនឹង2ទៀតបាទហើយទៅគុណនឹង3បាទគុណនឹង3ណាបាទឥឡូវយើងគុណសាកមើល2 2ដង4 4 2ដង8 8 2ដង16 16 2ដង32 32 3ដង96អត់បាទត្រឹមត្រូវណា32 2ដងគឺ96អញ្ចឹងយើងអាចសរសេរថា2ស្វ័យគុណ5 2ស្វ័យគុណ5
គុណនឹង3បាទអូខេឥឡូវនេះរួចហើយយើងរមើលេខដែលរួមតើលេខណាខ្លះដែលរួមយើងមើលេខ2រួមគ្នាប៉ុន្មានដង5ដងមែនទេបាទលេខ2រួមគ្នាអានេះមានលេខ2អានេះលេខ2 5ដងបាទហើយនេះលេខ2 5ដងនេះ2 5ដង2 5ដងនេះឃើញគេដាក់នេះទៅដាក់កន្លែងនេះ2សេគុណ5នេះមានតែ2 5ដងអានេះ2សេគុណ5ដែរប៉ុន្តែអានេះ2សេគុណ6យើងអា6នេះអត់គិតទេគិតតែ5ទេដែលថាតែអាតូចជាងគេគឺ5អញ្ចឹងមានន័យថាយើងរួមលេខ2ទាំងអស់ហ្នឹងគឺយើងរួមលេខ2 5ដងបាទលេខ2 5ដងហើយលេខ3លេខ3រួមតា2ទេតែអានេះនឹងអានេះទេប៉ុន្តែអានេះអត់រួមជាមួយទេអញ្ចឹងយើងអត់យកទេណាយើងអត់យកទេអញ្ចឹងយើងយកតែលេខ2 5ដងទេបាទអញ្ចឹងយើងគុណមើលទៅ2 5ដងណា2 2 2ស្វាយគុណ5ឬក៏2គុណឲ្យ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 2អញ្ចឹងមកណាបាទ2 5ដងក្រោយនៅអី6ដងហើយបាទ6ដងហើយអញ្ចឹងស្មើយើងគុណមើល2 2ដង4 4 2ដង8 8 2ដង16 16 2ដង32បាទស្មើ32បាទអញ្ចឹងយើងបានហើយចម្លើយវាគឺយើងរកឃើញហើយយើងអញ្ចឹងយើងសរសេរមកដូចនេះថាដូចនេះPPCD PCCD វិញនេះ PCCD នៃយ៉ានៃចុញមិនបាន PCCD នេះធ្លាក់ទៅក្រោមវិញមិនអត់យល់អូខេដោះនេះចោលអូខេ PCCD នៃនៃនេះ192 192យ៉ាផ្លេចបើកវងចកកន្លែងនេះគេដាក់បើកវងចកទេណាអូខេបើកវងចកអញ្ចេះ192ហើយកាបៀ160 160កាបៀ96បិទវងចកមកវិញស្មើណាបាទបើកវងចកវិញស្មើ32បាទមក32បាទហើយប្រមុនគុំផ្លេចគូបន្ទាត់គូប្រអប់ផងណាបាទយើងគូប្រអប់យើងផងមកបាទអូខេតែប៉ុណ្្នឹងមកគឺបានហើយណាបាទអញ្ចឹងបានហើយចម្លើយរបស់វាគឺតួចែករំធំបំផុតនៃ192 160និង96នេះគឺ32ហ្នឹងឯងបាទអញ្ចឹងអរគុណច្រើននៅក្នុងលំហាត់ខោយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅលំហាត់ខោយើងមានតែប៉ុណ្្នឹងជួបគ្នានៅលំហាត់ងោបន្តទៀតណាបាទអរគុណ